បាទសួស្តីទាំងអស់គ្នាខ្ញុំសូមនិយាយបន្តពាក់ព័ន្ធជាមួយនឹងមេរៀនសត្វអន្ទ្រីពីវីដេអូមុនអ្នកទាំងអស់គ្នាប្រហែលជាបានជ្រាបហើយយើងបានរៀនពីមេរៀន3ហើយពីសត្វអន្ទ្រីហើយថ្ងៃនេះខ្ញុំចង់បន្តមេរៀន2ទៀតដែលសំខាន់ដែលយើងអាចរៀនសូត្រពីសត្វអន្ទ្រីបានដែរយើងនិយាយពីរបៀបចិញ្ចឹមកូនវិញការចិញ្ចឹមមើលថែរក្សាកូនហើយនឹងបរៀនកូនសត្វអន្ទ្រីក៏ផ្ដល់មេរៀនឲ្យយើងបានច្រើនដែរជាទូទៅសត្វអន្ទ្រីទាំងមេទាំងឈ្មោលមេថាប្តីប្រពន្ធគេហ្នឹងណាពេលដែលគេដឹងថាប្រពន្ធគេមានផ្ទៃពោះឬក៏មានកូនអញ្ចឹងចិត្តដល់ថ្ងៃសម្រាលកូនឬក៏ថ្ងៃកើតកូនសត្វអន្ទ្រីជាទូទៅវាហោះទៅរកកន្លែងសុវត្ថិភាពដើម្បីបង្កើតកូនចាំជាទូទៅវាទៅលើភ្នំឬក៏ទៅលើចលងភ្នំណាមួយឬក៏មេឈើខ្ពស់ណាមួយដើម្បីបង្កើតកូនជាទូទៅវារកកន្លែងណាក៏ដោយដែលមានសុវត្ថិភាពបំផុតសម្រាប់វាហើយវារៀបចំមានបាឡាដើម្បីការពារជុំវិញធ្វើម៉េចក៏ដោយគឺធ្វើម៉េចឲ្យប្រពន្ធរបស់គាត់នឹងមានសុវត្ថិភាពប្រពន្ធរបស់វាមានសុវត្ថិភាពអញ្ចឹងវារកកន្លែងដែលសុវត្ថិភាពសម្រាប់កូននឹងដើម្បីឲ្យវាកើតមកអត់មានទទួលការគំរាមកំហែងពីសត្វណាមួយដែលអាចបង្កបញ្ហាដល់គាត់ទេអាហ្នឹងឬមួយហើយពេលដែលកូនរបស់គាត់ពេលដែលកូនរបស់វាសំទោសមែនកូនរបស់គាត់សុខក៏ពេលដែលកូនសត្វអន្ទ្រីហ្នឹងកើតមកការណាត់រៀនដោះស្លាបតិចតិចគឺវាបរៀនកូនវាឲ្យមានភាពក្លាហានហើយនឹងឯករាជ្យហើយជាទូទៅទាំងឈ្មោលទាំងញីហ្នឹងវាឆ្លាស់គ្នាអញ្ចឹងពេលដែលកូនវាមានស្លាបល្មមល្មមហ្នឹងដែលអាចនឹងហោះហើរបានខ្លះវានឹងចាប់កូនវាហ្នឹងទៅលាក់ពីលើសបុកឯងហើយដោយមានញីឬក៏ឈ្មោលនៅខាងក្រោមដើម្បីជួយកូនវាអញ្ចឹងវាទៅលាក់រហូតដល់កូនវាហ្នឹងចេះហើរស្ទាត់បានវាប្រឡែងកូនវាអញ្ចឹងជាទូទៅសត្វអន្ទ្រីវាចង់បណ្ដុះឲ្យកូនវាចេះហើរចេះឯករាជ្យដល់ខ្លួនឯងហើយនឹងចេះមានភាពក្លាហាននៅក្នុងការរស់នៅអញ្ចឹងហើយបានយើងឃើញសត្វអន្ទ្រីជាទូទៅវាទៅប្រមាញ់ក៏ដោយគឺវាមិនដាល់ទៅជីវងទេគឺវាតែងតែទៅប្រមាញ់សត្វផ្សេងផ្សេងជាចំណីរបស់វាគឺវាតែងតែទៅប្រមាញ់តែម្នាក់ឯងឯងដែលសារតែឪពុកម្ដាយរបស់វាហ្នឹងគឺបណ្ដោះមេរបស់វាហ្នឹងបណ្ដោះឲ្យកូនហ្នឹងគឺមានភាពក្លាហាននិងឯករាជ្យហ្នឹងតាំងពីតូចមកម្ល៉េះអូខេអាហ្នឹងគឺជាមេរៀនទី1ហើយមេរៀនដ៏អស្ចារ្យមួយទៀតដែលមនុស្សគួរតែរៀនសូត្រពីសត្វអន្ទ្រីដែរគឺការផ្លាស់ប្ដូរឬក៏ហ៊ានផ្លាស់ប្ដូរមានរឿងមួយដែលប្រហែលជាទាំងអស់គ្នាបានជ្រាបខ្លះហើយអ្នកខ្លះក៏មិនបានជ្រាបដែរសត្វអន្ទ្រីអាចរស់បានរហូតដល់អាយុ70ឆ្នាំបានរហូតដល់70ឆ្នាំ70ឆ្នាំរបស់សត្វអន្ទ្រីហ្នឹងគឺវាបានធ្វើការផ្លាស់ប្ដូរជីវិតនៅអាយុ40ឆ្នាំម្ដងហើយបើសិនជាវាមិនផ្លាស់ប្ដូរការគិតរបស់វាទេវាអាចនឹងប្រឈមនឹងការបាត់បង់ជីវិតអញ្ចឹងនៅអាយុ40ឆ្នាំមានជម្រើសតែមួយគត់តើវាហ៊ានទទួលយកការឈឺចាប់ការផ្លាស់ប្ដូរប្រកបដោយការឈឺចាប់ដែរឬអត់វារស់បាន70ឆ្នាំប៉ុន្តែនៅអាយុ40ឆ្នាំនៅពេលហ្នឹងគឺកញ្ចក់កញ្ញាំរបស់វាហ្នឹងគឺចាប់ដើមដុះវែងស្រួចកោងមែនទែនពេលហ្នឹងវាចាប់អីក៏អត់បានដោយសារកញ្ចក់វាចាប់ដើមចាស់ហើយទី2ចំពោះរបស់វាគឺកោងខ្លាំងមែនទែនលេងស្រួចហើយក៏លេងចឹកចំណីចាប់ចំណីអីបានដែរហើយទី3អារោមរបស់វាហ្នឹងគឺក្រាស់មែនទែនពេលហ្នឹងគឺវាហើរអត់រួចទេគឺវាពិបាកក្នុងការហើរ
អញ្ចឹងសត្វឥន្ទ្រីត្រូវតែធ្វើរឿងមួយទី1បើសិនជាវាអត់ព្រមផ្លាស់ប្ដូរទទួលយកការជួយចាំការផ្លាស់ប្ដូរវាបណ្ដោយតាមយថាកម្មអញ្ចឹងរោមកណ្ដក្រាស់ចាប់ចំណីលេងបានកញ្ចក់វាដោះកណ្ដវែងជួនកាលវាអាចនឹងចាក់អំពង់កវាស្លាប់ឬក៏វាអាចនឹងស្លាប់ដោយការអត់ឃ្លានអញ្ចឹងវាត្រូវតែធ្វើការផ្លាស់ប្ដូរមួយគឺវាត្រូវហោះទៅរកកន្លែងសុវត្ថិភាពនៅតាមរូងភ្នំកន្លែងដែលគ្មានសត្វណាទៅដល់ហើយវាត្រូវតែដណ្ដោះគេហៅថាយកចំពុះវានឹងទៅដណ្ដោះជាមួយនឹងថ្មធ្វើម៉េចឲ្យបាក់ចំពុះនឹងមកដើម្បីវាដោះមកថ្មីហើយកញ្ញាំរបស់វាដូចគ្នាដែរវាយកទៅខ្វាចឬក៏យកទៅខ្ញៅជាមួយនឹងអាថ្មនឹងធ្វើម៉េចឲ្យសដកកញ្ញាំរបស់វានឹងហើយរោមរបស់វាដូចគ្នាដែរវាយកចំពុះរបស់វាដំបងនឹងវាយកបករោមវាអារោមដែលចាស់ធ្ងន់នឹងដាក់អសើមានកម្លាំងនឹងវាដករោមរបស់វាចោលដូចគ្នាអញ្ចឹងរឿងទាំង3ហ្នឹងវាឈឺមែនតើពេលដែលវាដករោមរបស់វាមួយមួយក៏វាឈឺពេលដែលវាដណ្ដោះអាចំពុះរបស់វាឲ្យបាក់ហ្នឹងក៏វាឈឺហើយវាកំទេចកញ្ចក់របស់វាហ្នឹងក៏វាឈឺដែរអញ្ចឹងវាឈឺចាប់ខ្លាំងមែនតើវាត្រូវសងំទាំងអត់ឃ្លានថែមទៀតដើម្បីធ្វើម៉េចរោមចាំឲ្យចំពុះស្លាប់ហើយស្លាប់ថ្មីក៏រោមថ្មីរបស់វានឹងហើយជាមួយកញ្ញាំរបស់វានឹងដោះមកសាថ្មីអញ្ចឹងពេលដែលដោះមកសាថ្មីវាចាប់ផ្ដើមមានកម្លាំងថ្មីវាចាប់ផ្ដើមមានកញ្ញាំរបស់វាចាប់ផ្ដើមមុតសាថ្មីអញ្ចឹងវាអាចបន្តជីវិតរបស់វាវាអាចចាប់យកចំណីអាហាររបស់វាបានបន្តទៀតយើងសាកសម័យបើសិនជាគាត់អត់ហ៊ានទទួលយកការឈឺចាប់នឹងទេ entry ប្រហែលជារស់មិនបានដល់70ឆ្នាំឯងតែដល់40ឆ្នាំគឺវាស្លាប់បាត់ហើយប៉ុន្តែដោយសារតែវាហ៊ានព្រមទទួលយកការផ្លាស់ប្ដូរដោយការឈឺចាប់ហ្នឹងអញ្ចឹងទៅសត្វឥន្ទ្រីអាចរស់បានរហូតដល់70ឆ្នាំបានវាស្លាប់អូខេអញ្ចឹងត្រឡប់មកវិញអានេះគាត់នឹងជាមេរៀន2បន្ថែមទៀតពីលើមេរៀន4មុនដែលខ្ញុំបាននិយាយនៅវីដេអូមុនដែលពាក់ព័ន្ធជាមួយនឹងមេរៀនដែលមនុស្សគួរតែរៀនពីសត្វឥន្ទ្រីអូខេហើយអញ្ចឹងខ្ញុំសង្ឃឹមថាមេរៀននេះអាចនឹងជួយរួមចំណែកខ្លះក្នុងការគិតពិចារណាហើយជាប្រយោជន៍សម្រាប់ការរស់នៅរបស់យើងហើយបើសិនទាំងអស់គ្នាយល់ថាវីដេអូនេះមានតម្លៃសម្រាប់មនុស្សឬក៏សម្រាប់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចជួយ share បន្តទៀតអូខេអរគុណច្រើន